ខភាពអ្នករបស់ CNC ការក្អកគឺជាបដកម្មរបស់រាងកាយនៅក្នុងការបញ្ចេញខ្យល់ក្នុងសួតទៅតាមមាត់ដែលបង្កឡើងដោយការភ្ញាក់លើសរសៃវិញ្ញាណក្នុងផ្លូវដង្ហើមវាគឺជាសកម្មភាពដែលរាងកាយរបស់លោកអ្នកបញ្ចេញរាល់សារធាតុទាំងឡាយណាដែលធ្វើឲ្យរលាកផ្លូវដង្ហើមហើយវាគឺជាជំងឺមួយប៉ុន្តែជាធម្មតាមិនមែនជាករណីធ្ងន់ធ្ងរឡើយហើយក៏បានទៅវិញដោយខ្លួនឯងផងដែរសប្តាហ៍នេះអាការៈក្អកហាក់កើតមានឡើងចំពោះលោកអ្នកគ្រប់រូបដូច្នេះការក្អកគឺជាអ្វីដែលធ្វើឲ្យរលាកខ្លាំងបំផុតហើយវាប្រហែលជារោគសញ្ញានៃជំងឺណាមួយផងដែរវាអាចជាសញ្ញាបញ្ជាក់ថាមានអ្វីមួយខុសពីធម្មតានៅក្នុងរាងកាយជាពិសេសប្រព័ន្ធផ្លូវដង្ហើមតែម្ដងក្នុងករណីបែបនេះអ្នកគួរតែពិគ្រោះជាមួយគ្រូពេទ្យដើម្បីរកវិធានការបំបត្តិការក្អកនេះកម្មវិធីសុខភាពអ្នកសូមលើកយកនូវវិធីសាស្ត្រងាយៗនៅក្នុងការកាត់បន្ថយការក្អករ៉ាំរ៉ៃបានដោយខ្លួនឯងទី1គឺការទទួលទានទឹកឲ្យបានច្រើនពីព្រោះថាវត្ថុរាវអាចជួយដល់ការកាត់បន្ថយអាការៈក្អករបស់លោកអ្នកបានមួយចំនួនមាត់ជាមួយនឹងទឹកអំបិលក្តៅអ៊ុនៗដែលវាអាចជួយដល់ការសម្អាតបំពង់ករបស់លោកអ្នកនិងអាចបំបត្តិស្លេសបានផងដែរដាក់ក្បាលរបស់លោកអ្នកជាមួយនឹងខ្នើយឲ្យបានខ្ពស់បន្តិចនៅពេលយប់ដើម្បីកាត់បន្ថយការក្អកស្ងួតរ៉ាំរ៉ៃនេះការប្រឹងក្អកអាចជួយបន្ធូរដល់ការរលាកបំពង់ករបស់អ្នកបានដូច្នេះសូមកុំជក់បារីឬប្រើផលិតផលដែលមានជាតិថ្នាំជក់ជៀសវាងការស្រូបផ្សែងបារីធូលីឬធាតុពុលផ្សេងៗទៀតចូលទៅក្នុងរាងកាយបន្លែទឹកឃ្មុំជាញឹកញាប់អាចជាការព្យាបាលដែលមានប្រសិទ្ធភាពសម្រាប់ការក្អកជាអចិន្ត្រៃយ៍បន្ថែមទឹកឃ្មុំទៅលើតែក្តៅៗឬក៏ទឹកទំពាំងបាយជូរជាដើមឬក៏លោកអ្នកអាចយកខ្ញីទៅឆុងដូចជាតែដែលជាញឹកញាប់ត្រូវបានគេប្រើដើម្បីជួយកាត់បន្ថយរោគសញ្ញានៃការក្អករ៉ាំរ៉ៃនិងជួយក្នុងការជំរះអាការៈតឹងច្រមុះឬក៏ជួយឲ្យខ្យល់ដង្ហើមស្រស់ថ្លាផងដែរឱសថផ្សេងៗទៀតដូចជាប្រេងខ្យល់ឬស្ករគ្រាប់ហឹរជាញឹកញាប់ត្រូវបានប្រើដើម្បីកាត់បន្ថយរោគសញ្ញាក្អកទាំងអស់នេះទាំងនេះគឺជាវិធីសាស្ត្រងាយៗនៅក្នុងការព្យាបាលអាការៈក្អកសង្ឃឹមថាលោកអ្នកនឹងធ្វើការកាត់បន្ថយអាការៈក្អកដោយវិធីសាស្ត្រទាំងអស់នេះនិងទៅជួបនឹងវេជ្ជបណ្ឌិតប្រសិនបើការក្អកនេះមានលក្ខណៈធ្ងន់ធ្ងរអរគុណនៅក្នុងការទស្សនាកម្មវិធីសុខភាពអ្នកសូមជម្រាបលា